ទេសនិកជនយើងបានដឹងហើយថាបញ្ហាវិបត្តិកូវីដ-19 មន្ត្រីជាន់ខ្ពស់នៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថាក្រុមហ៊ុនសហគ្រាសនៅទូទាំងប្រទេសនៅក្នុងវិស័យផ្សេងៗគ្នាដែលបានដាក់ពាក្យស្នើសុំព្យួរប្រតិបត្តិការការងារសរុបនោះគឺមានចំនួន 1601 ក្រុមហ៊ុនឬសហគ្រាសមានប្រសាសន៍ប្រាប់ បន្ទាប់ត្រូវរកការងារដែលអាចធ្វើជំនួសបានមកធ្វើជួយការងារជាកសិកម្មឬជួយការងារនៅស្រុកកំណើតជាដើមសូមស្ដាប់នឹងការលើកឡើងរបស់អាយ៉ាដំបន្ថែមទៀតដោយតទៅ សូមអរគុណវិធានក្រសួងសុខាភិបាលជាពិសេសបញ្ហារីករាលដាលនៃជំងឺកូវីដ 19 ហើយស្ថាប័នមកទៀតសូមឲ្យបងប្អូនកម្មករស្វែងរកការងារជាមួយនឹងចប់សេនធ័របស់យើងជាពិសេសក្នុងអាជីវកម្មរបស់កងតែយកចិត្តទុកដាក់ទៅលើវិស័យកសិកម្មអំឡុងបងប្អូនកម្មករលែងមើលវិស័យកសិកម្មផងសូមបញ្ជាក់ថាការដាក់ពាក្យស្នើសុំជួការងារបន្តប្រព័ន្ធរបស់វិស័យឯកជនទាំងអស់នេះបណ្ដាលមកពីការរីករាលដាលនៃជំងឺកូវីដ 19 និងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំ